Gong top Karen, Pumi, Lampos being a half from Piroi Bai, Duck Akrom Jotia Min Ung Lang. Onka brought up a wood chun chit pit like mood and Mitch Mutas had peep, cheat Karen, Hakata KNU, Ban I dung ta gong, pull lake pram rubber cluen, man chaps being a half that Duck Chinchun be tie rob roy, Bai, dumb bay could come a Jotia Min Ung Lang, Tatmadaw. Tamarabadin at night team a pipe by Mina, Ban I dung ta Jotia, gong pull lake pram, ban but play the can papung. ក្រុមយោធាការ៉ែនបានបញ្ជាក់ថាខ្លួនបានស៊ើបដឹងថាពួកគេដឹកជញ្ជូនស្បៀងពីថៃនិងដើម្បីប្រើប្រាស់នៅក្នុងបន្ទាយខាងក្នុងប្រទេសភូមាតាត់ម៉ាដាវបានទិញអង្គការចំនួន7 ແລະនាំពាក្យកងពលលេខ5លោកសាក្លើកដោបានរៀបរាប់ថាយើងបានបញ្ជូនអាហាររាប់រយបាយនោះទេបើសិនណាពួកគាត់ដឹកអង្គប្រឆាំងនិងបញ្ជារបស់យើងយើងនឹងធ្វើអ្វីមួយដែលយើងអាចធ្វើបាននៅក្នុងសមត្ថកិច្ចដែនដីរបស់យើងដូចថាយើងអាចបោះវាចូលទៅក្នុងទឹករួចយកវាទៅដុតយើងនឹងមានវិធានការទប់ទល់និងកាត់បន្ថយចំនួនបើសិនណាមានហេតុការណ៍ព្រោះតែពួកគេមិនគ្រប់តាមសំណើរបស់យើងយើងនឹងមិនទទួលខុសត្រូវនោះទេ កងទ័ពខេអិនយូបានអះអាងថាខ្លួនបានបង្កការដឹកជញ្ជូនម្ហូបអាហាររបស់តែពលរដ្ឋការ៉ែន 6 ក្លឺដូបានអះអាងថាជាធម្មតាពួកគាត់បញ្ជូនស្បៀងអាហារទៅកាន់កងទ័ពនៅប៉ាពុនជារៀងរាល់ឆ្នាំប៉ុន្តែឆ្នាំនេះយើងមិនអនុញ្ញាតឡើយបិទពួកទាហាននោះរៀបចំឈុតឆាករាប់ប្រហារហើយបង្ក្រាបពលរដ្ឋស្លូតត្រង់ពួកគាត់គឺពុំមែនជារដ្ឋាភិបាលស្របច្បាប់ឡើយភាពបដិការយោធានឹងរស់បើសិនជាពួកគេអាចឲ្យកងទ័ពរស់ដូច្នោះយើងកំពុងបង្ការមិនឲ្យស្បៀងអាហារដឹកដល់ពួកគេឡើយប្រជាជនមិនគ្រប់គ្រងពួកគេទេយើងនឹង
ដែលត្រូវបានកាត់ផ្ដាច់មិនអាចដឹកដល់សង្កាត់ប៉ាពុននោះទេហើយជាងនេះទៅទៀតយោធាក៏មិនបានស្នើឲ្យ ប្រជាជនភូមិបានតកតោះយ៉ាងពេញទំហឹងលើរដ្ឋាភិបាលថៃនៅក្នុងបណ្ដាសង្គមTwitter លោកបន្តថាបើមានការផ្គត់ផ្គង់ណាមួយខ្ញុំយល់ថាវាគ្រាន់តែជាពាណិជ្ជកម្មតាមកន្លងធម្មតាឆ្លងកាត់ព្រំដែនដូចសពមួយដងយើងមិនបង្ករឬផ្ដាច់ការដឹកជញ្ជូនទេបើសិនណាទំនិញទាំងនោះវាមិនប្រឆាំងនឹងច្បាប់និងនីតិវិធីរបស់យើងជំវិញបញ្ហានេះផងដែរលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទអ៊ូចាបានចេញមុខទាត់ចោលរបាយការណ៍ទាំងឡាយដែលអ้างថារដ្ឋាភិបាលរបស់លោកគឺបានបញ្ជូនស្បៀងមួយចំនួនជូនទៅកាន់យោធាភូមិម
យន្តជាច្រើនដឹកម្ហូបអាហារឆ្លងកាត់ព្រំដែនពីថៃទៅភូមានឹងថាសម្ដៅបញ្ជូនទៅគោដៅក្រមយោធាតាត់ម៉ាដាវបណ្ដាញផ្សព្វផ្សាយថៃក៏បានលាក់អត្តសញ្ញាណមន្ត្រីដែលប្រាប់ថាថ្មីថ្មីនេះយោធាថៃក៏បានផ្គត់ផ្គង់អង្គដល់ទៅ700បាវឲ្យអង្គភាពកងទ័ពយោធាតាមព្រំដែនភាគខាងកើតប្រទេសភូមាហើយនោះគឺជាបញ្ជារបស់រដ្ឋាភិបាលថៃទៀតផងយ៉ាងណាលោកនាយករដ្ឋមន្ត្រីប្រយុទ្ធបានបកស្រាយដូចនេះវិញថាស្បៀងទាំងនោះគឺដឹកឲ្យពលរដ្ឋភូមាដែលភៀសខ្លួនរស់នៅតំបន់ព្រំដែនទេលោកពលថាអស់ពេលជាច្រើនទសវត្សរ៍មកហើយប្រជាជនភូមាដែលផ្លាស់មករស់នៅលើតំបន់ភ្នំព្រំដែនរវាងប្រទេសថៃនិងភូមាមានការលំបាកអាជ្ញាធរថៃក៏បានលួងពួកគេឲ្យចុះមករស់នៅដីគោកវិញប្រយុទ្ធបន្តថាពួកគេបានសហការហើយក៏បានសុំឲ្យមានការផ្គត់ផ្គង់អាហារឲ្យពួកគេផងដែរហើយដូច្នោះអាជ្ញាធរក៏បញ្ជូនតាមសំណើរបស់ពួកគេនៅក្រោមហេតុផលមនុស្សធម៌ប្រយុទ្ធថាតំបន់ដែលក្រុមជនជាតិភូមារស់នៅនោះគឺពុំទាន់មានការកំណត់ព្រំដែនបាននៅឡើយម្ល៉េះហើយគ្មាននរណាម្នាក់នៅក្នុងតំបន់ដែលអាចចេញឆ្លងព្រំដែននិងទិញម្ហូបអាហារនៅព្រំដែនភាគខាងថៃនោះទេគឺទាល់តែមានការបញ្ជាបញ្ជូនទៅទំនិញទៅដល់ត្រង់នៃនេះហើយលោកប្រយុទ្ធសង្កត់នៅធ្ងន់ថាដូច្នោះហើយកុំយកបញ្ហាទាំងនោះមកចោទរដ្ឋាភិបាលថៃថាគ្រប់គ្រងមេដឹកនាំយោធាភូមិលោកថាវាជារឿងពុំប៉ាត់ឡើយលោកប្រយុទ្ធបញ្ជាក់ថាតាំងពីថ្ងៃទី1កុម្ភៈ
កមករដ្ឋាភិបាលភូមាមិនបានស្នើឲ្យថៃជួយអ្វីនោះទេហើយបើសិនជាជួយនោះក៏ថៃមិនធ្វើដែរព្រោះវារំលោភលើធម្មនុញ្ញអង្គការអាស៊ាននៃកូកាបញ្ជ្រាបជ្រែកកិច្ចការផ្ទៃក្នុងអ្នកនាំពាក្យទេហ៊ានថៃម្នាក់ទៀតលោកឧត្តមសេនីយ៍សន្តិភងថាំភីយ៉ាបានទាត់ចោលផងដែរដែលថារដ្ឋាភិបាលបានបញ្ជូនស្បៀងអាហារឲ្យយោធាភូមាជាការពំពិតដែលលោកថាការឆ្លងផ្លូវព្រំដែនគឺនៅបើកដដែលក៏ប៉ុន្តែមានការត្រួតពិនិត្យ COVID-19 និងការអនុវត្តច្បាប់ជាធម្មតាសម្រាប់ការបញ្ជូនស្បៀងអាហារនិងបញ្ជូនមនុស្សមួយចំនួនថ្មីថ្មីនេះផងដែរអ្នកដឹកជញ្ជូនបានដឹកជញ្ជូនទំនិញរបស់ពួកគេជាពិសេសគឺអាហារប៉ុន្តែអ្វីដែលហាមឃាត់នោះគឺច្បាប់មិនអនុញ្ញាតឲ្យមានការដឹកជញ្ជូនអាវុធនោះទេលោកបានព្រមានឈប់ឲ្យមានការចេញផ្សាយនូវព័ត៌មានពំពិតទាំងឡាយដែលធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរដ្ឋាភិបាលទាំងពីរហើយជាពិសេសនៅក្នុងពេលដែលប្រទេសទាំងពីរកំពុងជួបស្ថានភាពដ៏លំបាកគួរដឹងថាចាប់តាំងពីសន្ធឹងនៃទន្លេសាវីននៅប៉ាពុនគឺស្ថិតនៅក្រោមការកាន់កាប់របស់កងពលលេខ5កងទ័ពការ៉ែនហើយនៅទីនោះមានប៉ុស្តិ៍យាមរបស់ការ៉ែនជាច្រើនអ្នកភូមិការ៉ែននិងអ្នកដែលរស់នៅជំរំការ៉ែនបានផ្ដល់សម្ភារដល់អ៊ីរ៉ាវ៉ាឌីថាប្រជាជនអាចអះអាងបានថាអង្គការនឹងប្រេងគឺពុំមែនជាពាណិជ្ជកម្មទូទៅនោះទេដែលពួកគេឃើញរវាងប្រទេសទាំងពីរពីមុនមកពួកគេយល់ឃើញថានេះគឺជាការផ្គត់ផ្គង់ទៅឲ្យអង្គភាពតាមម្ដាយតែម្ដងការ៉ែនគឺជាក្រុមជនជាតិភាគតិចនៅក្នុងប្រទេសភូមាដែលស្វាស្វែងរកស្វ័យភាពរបស់ខ្លួនដែរនៅក្នុងឆ្នាំ2015ការ៉ែនមានចំនួននឹងតាមម្ដាយដោយក្រុមយោធាបានវាយយកសង្កាត់ពីនៅការ៉ែនហើយពេលនោះទីហ៊ានការ៉ែនបានវាយបោកវិញក៏ប៉ុន្តែប្រជាជន8000នាក់បានបោះបង់ជំរករបស់ខ្លួនទៅសង់រឺស័យរស់នៅក្នុងព្រៃនៅឆ្នាំ2015 KNU បានចុះហត្ថលេខាបទឈប់បាញ់ជាផ្លូវការជាមួយនឹងយោធាតាមម្ដាយប៉ុន្តែចំនួននៅការ៉ែនគឺមិនបានបញ្ចប់តាមរឿងហេតុនោះទេដោយមានន័យថាយោធាភិវូពាណិជ្ជកម្មនិងការស្ថាបនាផ្លូវរបស់អង្គភាពតាមម្ដាយរំលោភបំពានតំបន់ដែលកងពលលេខ5កាន់កាប់នៅតែកើតមានហើយមានការប៉ះទង្គិចគ្នាចុងក្រោយនេះគឺនៅក្នុងរយៈពេលប្រមាណថ្ងៃក្រោយរាប់ប្រហែលតែម្ដងនៅព្រៃនៃតំបន់ភាគខាងត្បូងជើងខាងកើតភូមិទាហានក៏កំពុងតបាញ់គ្នាហើយស៊ីវិលរងការគំរាមដល់ជីវិតតាំងពីមុនរាប់ប្រហែលមកម្ល៉េះអង្គការសង្គមស៊ីវិលបានឲ្យដឹងថាការគាបសង្កត់រដ្ឋបတ်សេរីភាពពីសំណាក់ក្រុមយោធាតាមម្ដាយលើជនជាតិការ៉ែនគឺកើតមានហើយប្រជាជន8000នាក់គឺ10ឆ្នាំមកនេះរស់នៅក្នុងព្រៃចាក់ចែងពីភូមិកររបស់ពួកគេពួកគេត្រូវបានដឹងថានៅក្នុងព្រៃដើម្បីរស់ដើម្បីសុវត្ថិភាពដើម្បីសុខុមាលភាពហើយក៏មិនដឹងថាថ្ងៃណាអាចវិលមកកាន់ភូមិកវិញនៅពេលដែលពេលនេះស្រុកទីកកំពុងចលាចលផងដែរវិបត្តិនៅព្រំដែនបានកើតឡើងកាន់តែខ្លាំងឡើងនៅពេលដែលមានការបង្ក្រាបតាមដងផ្លូវពីសំណាក់កងកម្លាំងសន្តិសុខតាមម្ដាយមិនរើសមុខតែម្ដងតាំងពីថ្ងៃដែលមេដឹកនាំស៊ីវិលរបស់ពួកគេគឺលោកស្រីអ៊ុងសាំងស៊ូជីនិងលោកប្រធានាធិបតីអ៊ូវិនមីយិនត្រូវបានចាប់ខ្លួនហើយរដ្ឋាភិបាលត្រូវបានដកហូតអំណាចដោយក្រុមរាប់ប្រហារវិនអ៊ុងឡាំងលោកប៉ាដូសតានីដែលជានាយកគ្រប់គ្រងកិច្ចការបរទេសរបស់អង្គភាពកងទ័ពការ៉ែនបានសង្កត់ន័យធ្ងន់ថានៅក្នុងខណៈដែលប្រជាជនភូមារត់គេចពីគ្រាប់កំភ្លើងយោធាតាមម្ដាយថៃក៏ដូចជាអន្តរជាតិអ្វីដែលត្រូវជួយនោះគឺជំនួយមនុស្សធម៌មិនមែនជំនួយឲ្យក្រុមយោធារាប់ប្រហារភូមានោះទេដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info